ីនេះវិទ្យុសំឡេងសហគមន៍បូរីអង្គរសដីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយអង្គរជាទីគោរពប្របានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតិ៍10កើតខែផលត្របតឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី31ខែសីហាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពបរិយអង្គរសេចក្តីជូនដំណឹងផ្សេងផ្សេងនាទីអសាសាវប្បធម៌របស់លោកម៉ងប៉ាពីយ៉ងពីរដ្ឋអ៊ីលីណយនិងបတ်កម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមអញ្ជើញលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនសហភាពអាស៊ានស្នើសហគមន៍អន្តរជាតិចាប់បង្ខំកម្ពុជាឲ្យគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសគណៈបកប្រឆាំងបង្ហាញជំហរមិនតក់ស្លុតចំពោះការព្រមានចុះស៊ើបអង្កេតហិរញ្ញវត្ថុ Global Witness កោតរដ្ឋាភិបាលកម្ពុជាករណីធ្វើទុកបុកម្នេញសម្លេងឯករាជ្យនាយករដ្ឋមន្ត្រីម៉ាឡេស៊ីអំពាវនាវឲ្យមានឯកភាពជាតិសម្ព័ន្ធយុទ្ធយោធារវាងអាមេរិកកូរ៉េខាងត្បូងដែលកូរ៉េខាងជើងទើបភ្នែកបំផុតត្រូវបានបិទបញ្ចប់នៅថ្ងៃនេះលេខទុកជនភៀសខ្លួននៅបងខ្លាដេះមានអ្នកស្លាប់ដល់ទៅ20នាក់នាងខ្ញុំសូមជូនព័ត៌មានពុស្តាសមាជិកសភាអាស៊ានអំពាវនាវឲ្យសហគមន៍អន្តរជាតិចាប់បង្ខំរដ្ឋាភិបាលកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឡើងវិញការអំពាវនាវធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រព័ន្ធផ្សព្វផ្សាយអេក្រិកមួយចំនួននិងបានអង្គការ NDI ដែលធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យកម្ពុជាក្នុងរបាយការណ៍ដែលចុះផ្សាយនៅថ្ងៃនេះសមាជិកសភាអាស៊ានអំពីសិទ្ធិមនុស្សបានបង្ហាញក្តីបារម្ភអំពីបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកម្ពុជាដោយថារដ្ឋាភិបាលបានបើកការបង្ក្រាបលើបណ្ដាញសារព័ត៌មានអេក្រិកនិងក្រុមអង្គការសង្គមស៊ីវិលព្រមទាំងបណ្ដាញបុគ្គលិក NDI របស់អាមេរិកផងដែរសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានអំពាវនាវទៅកាន់រដ្ឋសមាជិកនិងសហគមន៍អន្តរជាតិត្រូវបង្ខំឲ្យកម្ពុជាបដិញ្ញាគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញពិសេសគោរពតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ជុំវិញការបិទអង្គការមនុស្សធម៌ NDI កាលពីថ្ងៃទី23ខែសីហាកន្លងទៅទូតអាមេរិកប្រចាំប្រទេសកម្ពុជាក្រសួងការបរទេសអាមេរិកអង្គការសហប្រជាជាតិទីភ្នាក់ងារអាមេរិក USAID និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានរិះគន់រដ្ឋាភិបាលកម្ពុជាថាលោកហ៊ុនសែនគួរបញ្ឈប់ការគំរាមកំហែងទាំងអស់នេះចោលបើពុំដូច្នោះទេលទ្ធផលបោះឆ្នោតឆ្នាំ2018នឹងមិនអាចទុកចិត្តបានឡើយក្រ
ងបាល់វិនិតកោតរដ្ឋាភិបាលកម្ពុជាករណីធ្វើទុកបុកម្នេញសម្លេងឯករាជ្យអង្គការឃ្លាំមើលពិភពលោកក្លូបាល់វិនិតបានកោតរដ្ឋាភិបាលកម្ពុជាករណីធ្វើទុកបុកម្នេញសម្លេងឯករាជ្យនៅក្នុងប្រទេសមួយនេះសេចក្តីប្រកាសព័ត៌មានរបស់អង្គការឃ្លាំមើលពិភពលោកដែលចេញកាលពីថ្ងៃទី29សីហាដែលទើបត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះបានលើកឡើងថារដ្ឋាភិបាលកម្ពុជាគួរបញ្ឈប់ការវាយប្រហារទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រមការពារសិទ្ធិមនុស្សមន្ត្រីផ្នែកយុទ្ធនាការនៃអង្គការឃ្លាំមើល Global Witness អ្នកស្រី Emma Bennett ថ្លែងក្នុងប្រកាសព័ត៌មានថាគណៈបកកំណាញ់គឺអាចបិទអង្គការដែលគេគិតថាមានអធិបតេយ្យទៅលើការបោះឆ្នោតឬមួយធ្វើឲ្យពួកគេរង្គោះរង្គើដោយការបង្អាក់ការងារក្រំលេះជំពាក់ពន្ធហើយក៏អាចនឹងត្រូវបិទលែងឲ្យដំណើរការអ្នកស្រីបន្តថាបើគ្មានព័ត៌មានផ្សព្វផ្សាយឯករាជ្យទេពលរដ្ឋកម្ពុជានឹងខ្វះព័ត៌មានគ្រប់ជ្រុងជ្រោយពីបណ្ដាញសារព័ត៌មានឯករាជ្យដែលកំពុងមានតិចតួចស្រាប់បើធៀបទៅនឹងបណ្ដាញផ្សព្វផ្សាយគាំទ្ររដ្ឋាភិបាលកម្ពុជាអ្នកស្រី Emma Bennett បានលើកឡើងទៀតថារលកនៃការគម្រាមកំហែងការបិទប្រព័ន្ធផ្សព្វផ្សាយនិងការបដិអង្គការលើកកម្ពស់ប្រជាធិបតេយ្យចេញពីកម្ពុជាបង្ហាញច្បាស់ថារដ្ឋាភិបាលកម្ពុជាមានបំណងបំភ័យអ្នករិះគន់រដ្ឋាភិបាលឲ្យបិទមាត់អង្គការឃ្លាំមើលពិភពលោកត្រូវបានរដ្ឋាភិបាលកម្ពុជាបដិចេញពីកម្ពុជាដែលកាលពីឆ្នាំ2005នៅក្រៅពេលដែលអង្គការមួយនេះជារបាយការណ៍មួយពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់កម្លាំងប្រដាប់អាវុធនៅក្នុងការកាប់ព្រៃឈើខុសច្បាប់នៅអំពើពុករលួយគណៈបកប្រឆាំងបង្ហាញជំហរបន្តស្កុតចំពោះការប្រមានចោះស៊ើបអង្កេតហិរញ្ញវត្ថុគណៈបកប្រឆាំងបង្ហាញជំហរនឹងបន្តស្កុតចំពោះការប្រមានប្រើប្រាស់តាមប្រច្បាប់ស្ដីពីគណៈបកនយោបាយប្រឆាំងគណៈបកប្រឆាំងដែលក្រសួងហត្ថលេខាក្រុមចោះធ្វើការស៊ើបអង្កេតមួយនោះទេកាលពីថ្ងៃមួយសមិញលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងហត្ថលេខាបានអះអាងថាក្រសួងនឹងអនុវត្តទៅតាមច្បាប់ពុំមែនសុខសុខធ្វើតាមទំនឹងចិត្តនោះទេហើយអ្វីដែលក្រសួងស្នើគោលការណ៍នេះធ្វើឡើងគឺមានតម្រុយដែលគួរឲ្យសង្ស័យដូចជាការចុះផ្សាយរបស់សារព័ត៌មានគាំទ្ររដ្ឋាភិបាលគឺ Fake News លោកបន្តថាប្រសិនបើរកឃើញគណៈបកប្រឆាំងពុំបានធ្វើផ្ទុយពីច្បាប់គណៈបកនយោបាយទេនោះគណៈបកនេះពុំមានរឿងអ្វីដែលត្រូវកើតឡើងឡើយប៉ុន្តែបើពេលចុះពិនិត្យឃើញថាខុសពីច្បាប់មែននោះគណៈបកនេះនឹងត្រូវបិទទ្វារកាលពីថ្ងៃមុនសម្ិញគណៈបកប្រឆាំងបានប្រកាសព័ត៌មានអំពីជំនួបដែលធ្វើឡើងរវាងលោកកឹមសុខានិងមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនលទ្ធផលបង្ហាញថាស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាពីគឺផែនការយុទ្ធសាស្ត្រនិងផែនការសកម្មភាពរបស់គណៈបកប្រឆាំងសម្រាប់រយៈពេល1ឆ្នាំដំណើរឆ្ពោះទៅរកការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6ថ្ងៃទី29កក្កដាឆ្នាំ2018ទី3ការពង្រឹងការបម្រើការងារសេវាល្អដល់ពលរដ្ឋក្នុងឃុំសង្កាត់និងទី4បញ្ហាផ្សេងៗក្នុងឱកាសនោះដែរលោកកឹមសុខាប្រធានគណៈបកប្រឆាំងលើកឡើងថាគណៈបកប្រឆាំងគឺជាគណៈបកដែលកើតចេញពីពលរដ្ឋខ្មែរជារបស់ពលរដ្ឋខ្មែរដើម្បីបម្រើពលរដ្ឋខ្មែរលោកកឹមសុខាបានវិរំលែកខ្ពស់ចំពោះការខិតខំប្រឹងប្រែងលះបង់ភាពអង់អាចក្លាហាននិងភាពអត់ធ្មត់របស់សកម្មជនថ្នាក់ដឹកនាំមូលដ្ឋានរបស់គណៈបកប្រឆាំងលោកកឹមសុខាបានកត់សម្គាល់អំពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាដែលកំពុងធ្វើឲ្យសាធារណជនជាតិអន្តរជាតិមើលឃើញថាអាចធ្វើឲ្យប៉ះពាល់ដល់សេរីភាពត្រឹមត្រូវនិងយុត្តិធម៌សម្រាប់ការបោះឆ្នោតសកលឆ្នាំ2018ខាងមុខនេះលោកកឹមសុខាបានណែនាំថ្នាក់ដឹកនាំនៃសកម្មជនគណបកប្រឆាំងគ្រប់លំដាប់ថ្នាក់ឲ្យបន្តដំណើរការឆ្ពោះទៅរកការបោះឆ្នោតដោយស្របទៅតាមគោលការណ៍គោលដៅផែនការយុទ្ធសាស្ត្រនិងផែនការសកម្មភាពរបស់យើងដែលបានកំណត់លោកបញ្ជាក់ជាថ្មីទៀតថាគណៈបកប្រឆាំងមិនបានគិតអំពីការត្រៀមនិងមិនបានធ្វើសកម្មភាពណាមួយដែលជាអំពើហិង្សាដោយដែលគេមូលបង្កាច់លៀបព័ន្ធជឿនោះទេទាំងពេលមុនបោះឆ្នោតនិងក្រោយពេលបោះឆ្នោតក៏ដោយក្រុមជនជាតិដើមភាគតិចដែលរងគ្រោះពីការសាងសង់ទំនប់វារីអគ្គិសនីនៅខេត្តស្ទឹងត្រែងបានរីកគុណមន្ត្រីខត្តកាឡៃលោកហ៊ុនសែនថាប្រាពាកសំដីមិនសមរម្យដាក់ពួកគាត់គណៈពួកគាត់សូមអន្តរាគមន៍ពីលោកហ៊ុនសែនក
การปิดทั้งไอตีมาเผยประมุ่นใครเสียหาครมจุนเจตามเพียรได้ประมาณเชียปีเลยเนี่ยหมกปีคมกบาลระบิดคมสายโก้ขนมสลบเสียสามแขกสังไตรบานทุกกาตัววะได้ยันหมกขอดกาไลระบอลโลกคนแสนดามใบบันชดการกลมเรียมกลมให้เมื่อเหลือปุกควันระบอลมีจุ่มลวงในเป็นลูกกรมจุนเจตามเพียรติดบานชายโต๊ะวิงทาปุกควันเชียปรอดสามมันมันบานเรียนสดหนึ่งทางหมกติกรมพนมเป็นยี่กิโลตันสนาสมดมนังเรียกปุกควันเชียปิเศษโลกคนแสนจุอันตรากุ้มดาวสายปัญหาปนนปุกวัดริกลโลกงจำรางทาปราเปลี่ยนสำเร็จครั้งตึกหมกกายดักปุกวัดได้กำปองเบียนปัญหาสไฟรถนอสไลกรมปรอดดังท่ากรมรงตมโนวิริยกิสนีเส้นสานกรมปีบานเฟื่ออ้อยปะปอดดอนเนพวงประมุ่ยกรุษาในขนมขมปีขนมสลกเซซานแคสต์ต่างๆได้เมนปรอดจำนวนประมาณร้อยสายสับประมุ่ยกรุษากำปองรุ่นหนึ่งปัญตาเราหอมลาปีนี้เนี่ยได้ตัวร่วงพอปะปอบานตัวโยกสมน้องประมาณเชียร์แปดสับประมุ่ยปีเพื่อร้อยขณะปรอดมือร้อยมาเผยประมุ่ยกรุษากำปองรงจำดำนอสายช่วงกลางท่าบานควดควดควดแช่ควดแช่เลยควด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 ควอ๋ออจุลเตบาทจังบองโอนเมากับไรนี่คือบอจังดังยากได้สมดังเมาบ่ามันใต้บองโอนอันไอจังบานเตจับบองโอนจังตั้งไรนะกับไรนะแต่ยังการหาคนตั้งบานเตนะบ่าเมียเต้มอ่ะนานกันเนี่ยนานการไอซ่าบอดเมียเต้ส้มเชยตลอดตะวินมองเลยชลองกัดประมาณแค่ตรงรอมดอลนี่คมเย่จังเย่เนี่ยอัดเบียนท่าลูกเองเย่ยังไม่ยังไม่เตะกรอนท่าบะเมียนยักษ์ดักมาเมียนก็เมียนเตะตลอดตะวิ่งวัดโยกกงเรียบจอมท่านั่งไงกูยืมตามตามปีไปกิโลเมตรมาดอลให้พี่กูแต่เรียบให้มันเบ็ดตามมาดอลให้มันเรียบเตะไอ้มันเป็นเงือบมาตัดเตน่าบอกคนมาสำรางเป็นประมาณไงให้พูดแต่เรียบกับไรหน้ากับไรหน้าบอกหน้าได้กี่เพื่อแต่หน้ากี่เรียบให้ดังไงไอ้เมาบุญราเรียนบุญราสัตว์ทำไมทักบุญไอ้ยังยังต้องมาทักไอ้สัตว์เลยบ้ายังทางยังแต่ยังยังบุญก็เจอต้องมาเปลี่ยนได้ภาษาคอร์เบียนอ่ะบ้ามาเรียนสดโอ้ยเราไม่ได้ก่อนดังไอ้ก็ดังบังการจะเปียกร้อนนี่แต่จะไม่เจ็บง่ายบังก็ใครจะเปียกร้อนงงนึงให้ภาษาแต่ละงงให้บังจำเลยแต่ยังรู้คนแซมนึงเรียนสดมันทำเงินในตำนานนะเกี่ยวกับรถจากกรมตระกูลเนี่ยตามเตะตกตะวันค่ะเอามาสั่นเด็ดใส่เป็นจำพันมันลมลุงลมยืดล้อดังล้อยืดร้อดังกระร้องยืดรถเมนเมาไอ้เด็กคนละเมาส่งกระไดส่งมวยควัดตะพนังไอ้เมนต่อว่าไปช่างเรื่องไอ้เด็กเมาส่งตะกระไดส่งมวยควัดไอ้รถควัดเนี่ยบ่มรารถควัดเยี่ยมนางเรียแม่ควัดนางคนเนี่ยนาเด็กนางเรียต้อกระปุกเชียวเมาควัดดมนางไปกี่สัตว์ไปกี่สัตว์ใส่ใส่ใส่นึกยำก็มันมาชูกวัดได้เย็นแม่มันจะแม่อะไรก็ข้าไปลำไปลำบอกกวัดแจดังนะปูนะกวัดมาสกายไม่ถึงอะไรเดี๋ยวมันมีจุดเลี้ยงทางพิศาจนเทียบเทียบเตะปันท้ายบัตรสังเกตบอกปูอาเจนเยี่ยมโรเล่จุดเลี้ยงมาเอากินเยอะมวยยมเม้นจุดเทียบเทียบเตะจุดเทียบน้ำเทียบเตะจุดเทียบน้ำเทียบเตะตันนอสไลด์ดูสิตันนอสไลด์ดูเม้นตันนอสไลด์ตอนละยังตักไอพิศาจตักปีไอเจนได้แต่เตะต้องมีตำนักสายที่หรือตำนักสายต้องมีอาจารย์มีนกูกาได้ยื่นสำนักบะมีนกาสำนักบางยื่นได้ที่อาจารย์ตักสายบ้านนั่งสำนักได้ที่อาจารย์ตักสายบ้านนะจบเชื่อจ้ะ
តកតងទៅនឹងរឿងដីធ្លីនេះផងដែររដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ជាសុផារ៉ាបានទទួលជួការសម្រាប់សម្រួលនិងដោះស្រាយវិវាទពាក់ព័ន្ធទៅនឹងដីសម្បត្តិសេដ្ឋកិច្ចដំណាំអំពៅដល់ពលរដ្ឋនៅក្នុងខេត្ត3គឺខេត្តកំពង់ស្ពឺខេត្តកោះកុងនិងខេត្តព្រះវិហារដែលពួកគេមានចំនួនរ៉ាំរ៉ៃជាមួយនឹងក្រុមហ៊ុនលោកលីយ៉ុងផាត់ចាសសូមលោកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីមរ៉ាហ្សាបានថ្លែងក្នុងពិធីបុណ្យឯករាជ្យជាតិកាលពីថ្ងៃពុធថាពលរដ្ឋទាំងអស់ត្រូវរក្សានៅឯករាជ្យជាតិហើយលោកនឹងប្រកាសអំពីការបោះឆ្នោតសកលនៅអាណត្តិក្រោយលោកណាជីមរ៉ាហ្សាកំពុងស្ថិតក្រោមការដឹកនាំរបស់ពលរដ្ឋពាក់ព័ន្ធទៅនឹងការចាត់ប្រកាន់ថាពាក់ព័ន្ធរឿងអាស្រូវពុករលួយលួចលួយមូលនិធិគម្រោងអភិវឌ្ឍន៍នាយករដ្ឋមន្ត្រីរូបនេះក៏កំពុងប្រឈមមុខខ្លាំងដែរអំពីបញ្ហាសេវាឬថ្លៃទំនិញជុំវិញការរស់នៅឡើងថ្លៃលោកណាជីបបានថ្លែងក្នុងខួប60ឆ្នាំនៃការទទួលបានឯករាជ្យពីអង់គ្លេសកាលពីថ្ងៃមិនសមិញថាវិញ្ញាណរួមគ្នាដែលធ្វើឲ្យទទួលបានឯករាជ្យជាតិគឺមិនត្រូវបំបែកនៅពេលនោះទេនេះបញ្ជាក់តាមសារព័ត៌មានរ៉ៃទ័ររដ្ឋាភិបាលម៉ាឡេស៊ីបច្ចុប្បន្នកំពុងតែប្រឈមមុខខ្លាំងតាំងពីការមិនពេញចិត្តពីក្រុមកសិករដងប្រេងដែលពួកគេចោទថាក្រុមហ៊ុនរបស់រដ្ឋគ្រប់គ្រងដោយអញ្ញាធរអភិវឌ្ឍន៍ដែលដេញសហព័ន្ធជាអ្នកគ្រប់គ្រងប្រទេសកូរ៉េខាងត្បូងនិងអាមេរិកនឹងបានចប់ការធ្វើសម្ពយុទ្ធយុធាទ្រង់ទ្រាយធំប្រចាំឆ្នាំតាមការគ្រោងទុកនៅថ្ងៃនេះសម្ពយុទ្ធយុធាប្រចាំឆ្នាំបានចាប់ផ្ដើមតាំងពីថ្ងៃទី21ខែសីហាដោយមានការចូលរួមពីកងទ័ពអាមេរិកប្រមាណជា 17,500 នាក់ដែលកូរ៉េខាងត្បូងច្រើនជាងរួមទាំង 3,000 នាក់ផ្សេងទៀតមកពីមូលដ្ឋានទ័ពបរទេសចំណែកឯបណ្ដារដ្ឋចំនួន7ដូចជាអូស្ត្រាលីកាណាដាកូឡុំប៊ីដាណឺម៉ាកនូវែលសេឡង់ហូឡង់និងអង់គ្លេសក៏បានចូលរួមនៅក្នុងសម្ពយុទ្ធយុធានេះផងដែរកូរ៉េខាងជើងបានកោតទោសនឹងជំទាស់យ៉ាងខ្លាំងចំពោះសម្ពាធយុទ្ធសាស្ត្ររវាងកូរ៉េខាងត្បូងនិងអាមេរិកត្បិតទីក្រុងព្យុងយ៉ាងគិតថាវាគឺជាការត្រៀមលក្ខណៈចូលឈ្លានពានការដឹកនាំរបស់លោកគីមចុងអ៊ុនហើយការឆ្លើយតបរបស់កុម្មុយនីអេកោមួយនេះបានបាញ់សារបងមីស៊ីលខ្លាំងរយៈចម្ងាយមួយជុំមួយគ្រាប់ហោះរំលងប្រទេសជប៉ុនកាលពីថ្ងៃអង្គារបន្ទាប់ពីខ្លួនបានបរាជ័យក្នុងការធ្វើតេស្តមីស៊ីល3គ្រាប់ទោះជនភៀសខ្លួននៅបងខ្លាដេះមានអ្នកស្លាប់ដល់ទៅ20នាក់មន្ត្រីប៉ូលីសក្នុងស្រុកមើលរូបបានដឹងថាអ្នកស្លាប់ដោយសារករណីលោកទោះជនភៀសខ្លួនដែលភៀសខ្លួនចេញពីប្រទេសភូមាទៅតាមព្រំដែនទន្លេមួយនៅភាគអាគ្នេយ៍បងខ្លាដេះមានអ្នកស្លាប់រហូតដល់ទៅ20នាក់បន្ទាប់ពីរកឃើញសាកសពដំបូង14នាក់ទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរផ្សាយនៅថ្ងៃនេះថាអធិការនគរបាលស្រុកប្រទេសបងក្លាដេសបាននិយាយថាទីតាំងនៃការលិចទូកមានចម្ងាយប្រហែលជា292គីឡូម៉ែត្រស្ថិតនៅភាគអាគ្នេយ៍រដ្ឋធានីដាកាគាត់បានប្រាប់ដល់អ្នកសារព័ត៌មានថារកឃើញសព14នាក់នៅបានស្រង់ចេញពីឆ្នេរសមុទ្របងក្លាដេសកាលពីប្រហែលលោកអធិការស្រុកដុនដាលមានប្រសាសន៍ថាការបញ្ជប់ថ្ងៃពុធគឺបានរកឃើញសាក16នាក់ជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយញាតិខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលា បាទលោកអ្នកនាងជាសមាជិកសមាជិកានៃសហគមន៍រែងកោជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមធ្វើសេចក្តីការប្រចាំថ្ងៃប្រហោដែលរាយការណ៍ការពីម្សិលមិញថ្ងៃពុធនោះគឺមេច្រឡាត្រជាក់ស្រួលល្មមមិនក្តៅខ្លាំងមិនត្រជាក់ខ្លាំងដែលញ៉ាំងឲ្យសណ្ដែករបស់យើងក៏ដាក់ការហើយហើយសេចក្តីសង្ឃឹមរបស់ជាបាទក៏នឹងមកដល់បើសិនណាជាភ្លៀងជូនពីព្រោះថាធ្វើការកសិកម្មវាតែងតែប្រវាស់នឹងមេឃពីព្រោះយើងគ្មានម៉ាស៊ីនអីនឹងស្រោចទេកន្លែងគេធំធំគេមានម៉ាស៊ីនស្រោចបាទគេដាក់កង់ហើយគេដាក់ទីយោដែរទៅគេបូមទឹកទៅគេស្រោចចោះស្រោចឡើងបាទនឹងកន្លែងគេធំធំរពាន់ហិកតានោះបាទចំណែកយើងនៃកូន10ហិកតាហ្នឹងធ្វើអីក៏វាមិនកើតដែរបាទគឺបន្តបន្សំទេបាទវិជាមទុកអីទំនេរបាទអេរីអេការងារដាក់លូពួកក្រុមការងារក៏គេក៏បានមកបង្ហើយដាក់លូហើយនឹងជួសផ្លូវធ្លុះធ្លាយនៅលូទី2ដល់ផ្លូវកស៊ូហើយគឺដល់ផ្លូវ Addison Tram
ហើយនេះយើងមិនពិបាកបើវៀងទេយើងអាចដាក់គ្រឿងចក្រត្រាក់ធ្វើអ្វីៗទៅធ្វើការនៅដីលោទី2និងទី3គឺបានចប់សេចក្តីហើយដំណាក់កាលទី1បានចប់ហើយនៅក្នុងខណៈនេះគឺបាទសូមថ្លែងអំណរគុណដល់លោកយសរុនលោកសានសវិតលោកថៃចន្ទធីលោកតែនខាន់លោកស៊ុនសំបូលោកខណិតសុកជាពិសេសបាទហើយនឹងលោកស៊ុនសឹមលោកមកសំអឿនដែលជាអ្នកខំត្រួតត្រាយមុនគេបងអស់ញ៉ាំងឲ្យបរិយាកោនេះបានទីស្នាក់ការមានព្រះស្នាក់អាស្រ័យមានទឹកមានភ្លើងហើយក៏បានសាងសង់នៅរោងរង្កសាលអ្វីៗទាំងអស់នេះគឺជាស្នាដៃរបស់លោកអ្នកទាំងប្រមាណនេះហើយវាខ្ញុំបាទក៏ចូលក្នុងរឿងនឹងដែរបាទជាអ្នកប្រួយផ្ដើមហើយក៏ខំតស៊ូស្វាត់ស្វែងទាំងអស់គ្នាមកស្នាក់អាស្រ័យបោះតង់នៅតាំងពីមូសសុចរបមរោមសមុទ្រខំហើយនឹងភ្លៀងគោហើយនឹងត្រជាក់ក្តៅក៏មានសពគ្រប់ទៅហើយបានធ្វើការជារបស់នេះហើយហើយបន្តមកក៏សូមព្រះអរគុណដល់លោកភួងផលលោកអិនសារីលោកថៃគីដែលបានមកដល់មកកាលមកជួយអបស្ទូធ្វើនេះធ្វើនោះមកហើយក្រោយមកទីនេះក៏មានលោកកែវសុខុមដែលមកពីរដ្ឋញូវយ៉កទៅនៅមកដល់ក្រោយគីនេះក្នុងកន្លះឆ្នាំមុននេះមួយឆ្នាំមុននេះមកក៏បានជួយរៀបចំម៉ាស៊ីនត្រាក់ទ័រម៉ាស៊ីនអីនឹងពី3ថ្ងៃទៅហើយក៏នឹងជួយជូនឈើដែលទិញចសរគោមគេមកពីរដ្ឋនងបាទបាទចំណែកខ្ញុំបាទវិញគឺជាចាប់ដំណាក់កាលមួយដល់ធំហើយគឺយើងទិញដីបានយើងធ្វើទីកន្លែងបានយើងទិញត្រាក់ទ័របានយើងឈូសឆាយបានយើងដាំដំណាំបានយើងធ្វើផ្លូវបានសពគ្រប់ហើយធ្វើស្ពានធ្វើសពគ្រប់ហើយហើយក៏នឹងធ្វើ master plan បានហើយអានេះដំណាក់កាលទី1ចប់ខ្ញុំបាទចប់ហើយសូមអញ្ជើញលោកអ្នកមកធ្វើបន់ឆ្លងឆ្លងនោះទី1គឺឆ្លងឧបសគ្គដែលយើងខ្ញុំនៅឆ្លងឧបសគ្គពីជីវិតរបស់ខ្ញុំបាទដែលខំស្នាអាស្រ័យនៅដោយផ្ទះដាច់ចាយពីគេណាមួយវាខ្លាចខ្លាចដែរថាពីប្រតានៅកណ្ដាលចំណងជនជាតិគេដែលគេមិនស្គាល់យើងហើយដែលយើងមិនដឹងថាគេចិត្តយ៉ាងណាយ៉ាងណានោះការព្រួយបារម្ភរបស់ខ្ញុំបាទក៏បានកន្លងឆ្លងផុតហើយបាទហើយឆ្លងផុតពីមូសខាំពីសមុទ្រខាំពីពស់កែបពីតង្កែពី poison ivy គឺដើមវល់ស្វាយកគីតវល់ខ្ញែវារូលហើយនឹងក៏មានសពគ្រប់ហើយគឺពេញខ្លួនពេញប្រាណខ្មៅរទិះរទុះរោគសាច់ជីគ្មានទេបាទហើយនេះគឺដំណាក់កាលទី1នេះវាចប់ហើយហើយនេះសូមអញ្ជើញមកចូលធ្វើបន់ឆ្លងឆ្លងឧបសគ្គធំធំដែលយើងបានពុះពៀររួចមកហើយយើងធ្វើឲ្យកើតបរិយាកោរួចហើយហើយជាមាត់ក៏ត្រេកអរនៅជួយចំពោះលោកអ្នកសូមអភ័យទោសដែលលោកអ្នកឯណាដែលខ្ញុំបាទប្រមាណរាប់ឈ្មោះក៏ប៉ុន្តែឈ្មោះលោកអ្នកទាំងឡាយនេះខ្ញុំបាទនឹងចារនៅក្នុងប្រវត្តិសាស្ត្រនៃបរិយាអង្គរនៃការកើតបរិយាអង្គរដែលកំពុងតែរៀបចំធ្វើជាសិភៅនេះបាទគឺការកកើតឡើងបាទខ្ញុំបាទសូមទោសព្រេចនៃសៃសុគន្ធាបាទដែលជាអ្នកថែរក្សាការពារថាវិការគឺហេរញ្ញិកមកដែលខំជួយទាំងអនពលទានអ្វីទាំងអស់ខ្ញុំសេចក្តីជួយក្រិតក្តៅនឹងលោករស់នៅជាស្វាមីក៏តែងតែបានមកជួយគ្រប់ពេលវេលាពេលបនពលទានអ្វីទាំងអស់ជួយដាំជួយស្លជួយឆាជួយឃោសនារោគបច្ច័យអ្វីៗទាំងអស់ហ្នឹងលោកក៏បានជួយយ៉ាងពេញដៃពេញជើងផងដែរមកឈ្មោះលោកនេះនេះប្រកាសជានឹងមានចានៅក្នុងសៀវភៅប្រវត្តិនៃការកើតកកើតបរិយាអង្គរយើងហើយហើយក៏ព្រមទាំងនឹងឆ្លងស្វៀននិធិឆ្លងឆ្នល់ទៅទៀត
បាទគេថាការងារបានសម្រេចខ្ញុំបាទសប្បាយចិត្តជាងគេបាទសប្បាយចិត្តមែនទែនយកមិញទទួលទានដំណេកមិនលក់ទេដោយផ្លូវថ្នល់ឈូសបានរួចហើយគឺយើងត្បិតផ្លាថា no trespassing no hunting គឺហាមកម្អយបាញ់សត្វកម្អយសម្លាប់សត្វហើយមានអ្នកមកហើយក៏ចង់តែសម្លាប់សត្វមិនបាញ់គ្រួចបាញ់អីនឹងហើយបាញ់ទុកចោលមិនទទួលទានគឺយើងមិនត្រូវអំផ្លាញជីវិតសត្វឡើយពីប្រសាទទាំងនេះនៅឯទីផ្សារវាមិនថ្លៃប៉ុន្មានទេបាទតែ5 6រៀលក៏ទទួលទានបានហើយយើងមិនទទួលទានរាល់ថ្ងៃឯណាបាទសូមអត់ទោសសូមខន្តីបៃតុយើងជាអ្នករក្សាអ្នករក្សាសម្បត្តិវប្បធម៌វប្បធម៌របស់យើងមានអីមានព្រៃមានសត្វបាទអានេះមនុស្សនិងសត្វវារស់នៅក្បែរក្បែរគ្នាបាទហើយសត្វណាដែលយើងត្រូវជួយថែរក្សាគឺសត្វកម្រសត្វឆ្លូសសត្វប្រាសត្វរមាំងសត្វគ្រួចសត្វអសីសីទាំងអស់ដែលវារស់នៅក្នុងដីយើងស្រាប់ហើយនេះខ្ញុំបាទសូមទានកម្រឲ្យប្រហារជីវិតគេអីបាទនេះជាគោលបំណងនៃបរិយាកាសរបស់យើងយើងទុកចិញ្ចឹមគ្រាន់នឹងភៀវគេមកគេចូលមើលចូលលេងបានឃើញនេះឃើញនោះប្លែកប្លែកបាទនឹងជាលំអរបស់ព្រះអង្គយើងទៀតផងបាទចាអញ្ជើញមកឆ្លងនៅថ្ងៃសៅរ៍ទី2ថ្ងៃអាទិត្យទី3ខែកញ្ញាខានស្អែកនេះហើយបាទសូមអញ្ជើញមកជួយផងបាទអញ្ជើញមហោបរៀងរៀងខ្លួនមកពីព្រោះថានៅព្រះអង្គនេះវាមានគណៈកម្មការក៏ប៉ុន្តែគណៈកម្មការក៏នៅឆ្ងាយដែរបាទសត្វតែនៅឯឆាឡុត2ម៉ោងឯណោះបាទហើយវាអ្នកណាំឆ្លងក៏ពិបាកនឹងមកមុនក៏មិនកើតព្រោះជាប់កូនជាប់ចៅរៀនសូត្រទុកដាក់នេះនោះអំឡោះហើយមានតែខ្ញុំបាទគេយកខ្ញុំបាទលោកមកសម្រួលនៅលោកសូសុភៈទេដែលនៅឯបរិយាកោសប្តាហ៍ថ្ងៃនេះតែ4អ្នក4អ្នកចាត់ទុកថា3អ្នកទៅចាស់3អ្នកចាត់ទុកថា2អ្នកទៅចាស់លោកមកសម្រួលនៅលោកជីផៅជានេះលើកដាក់មកនឹងជួយរៀបចំនៅកន្លែងធ្វើវត្តនេះយើងក៏មិនបំផារៀបចំមកច្រើនដែរបាទព្រោះកៅអីមានតូមានគ្រាន់តែលើកដាក់មកបោសម្អាតវាទៅក៏វាចប់រឿងហើយហើយគេនឹងដុតទួងដុតតាំងឯណាកំពេកកំពុកប្រន្ទេបាទគឺទីកន្លែងយើងមានស្រាប់មិនពិបាកសង្រងសង្រាងអ្វីទៀតឡើយហើយការងារក៏វាមិនសូវជាធ្ងន់ធ្ងរប៉ុន្មានដែរបាទតែសូមអញ្ជើញមកលោកអ្នកមិនបាច់ផ្ដាល់អង្គរទេពីព្រោះថាអ្នកនៅចាំបរិអង្គរកាត់បន្ថយចំនួនមនុស្សហើយបាននៅសល់តែម្នាក់ទេបាទគឺអ្នកចាំផ្ទះដើម្បីថែរក្សាទ្រព្យសម្បត្តិរបស់យើងចំណែកខ្ញុំបាទក៏ទៅមកទៅមកដើម្បីនឹងកាត់បន្ថយនៅចំណាយថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងនេះផងបាទហើយនឹងលោកសូសុភ័ក្រលោកគ្រាន់តែនៅទេប៉ុន្តែលោកទៅធ្វើការខាងក្រៅបាទលោកមានមុខរបររបស់លោកហើយបាទហើយនេះសូមអញ្ជើញអញ្ជើញចូលរួមដើម្បីអនុមោទនានៅកសលផលបុណ្យនៃការឆ្លងឧបសគ្គធំៗដែលយើងបានដោះស្រាយរួចមកហើយនេះឆ្លងស្ពានឆ្លងថ្នល់បាទសូមអនុមោទនាសេចក្តីរីករាយរបស់យើងបាទសូមចង្កាបែបផ្លេចត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាខ្ញុំបាទអោសឿមរីកាពីបូរីអង្គររ៉ូឡែន North Carolina សហរដ្ឋអាមេរិក